សួស្តីអ្នកនរគ្នាអញ្ចឹងមានអតិថិជនគាត់បាទចង់សួរពីម៉ាស៊ីន X04 អញ្ចឹងខ្ញុំក៏ឆ្លៀតថតវីដេអូបង្ហាញជូនអតិថិជនទាំងអស់គ្នានៅក្នុង page តែម្ដងណាOK ខ្ញុំឲ្យមើលជាមួយនឹងម៉ាស៊ីននេះគឺ CB X04 អ្នកនរគ្នាមើលនៅខាងមុខគឺអាចច្រឡំនឹង S04 តែមកប្រភេទនេះគឺ X បាទមិនមែន S ណាចំណុចសម្គាល់ទី1គឺវាមានជាមួយនឹង zoom lens បាទឲ្យតែពេលមាន zoom បែបហ្នឹងគឺតកូល X ឯងបាទគឺ X04 សាច់ graphic របស់វាគឺម៉ត់ជាងតកូល S តាក់ទងជាមួយពលឺបាទ3000 NC lumen contrast 15000ដោយមួយសាច់ graphic XGA បាទអញ្ចឹងគឺបងបងអាចប្រើបានគ្រប់កលៈទេសៈមិនថាយកទៅបរៀនប្រជុំយកទៅធ្វើការដាក់ KTV អាជីវកម្មអីផ្សេងផ្សេងគឺប្រើបានមកចប់តែម្ដងពិសេសគឺពលឺវាខ្លាំងអត់មានចាញ់ពលឺអំពូលអីទេណាបាទពលឺខ្លាំងល្អតកតងជាមួយពណ៌ Epson គឺលេខ1ហីបាទដឹងតែចេញមក color ស្អាតស្អាតបែបហ្នឹងបាទឲ្យតែអ្នកនរគ្នាទិញពីខ្ញុំគឺធានាថាពណ៌ស្អាតហើយពលឺខ្ពស់តែម្ដងបើសិនបងបងទិញមួយទឹកតែទិញមួយទឹកកន្លែងផ្សេងខ្ញុំអត់ដឹងទេពេលខ្លះវាមានបញ្ហាជាមួយឡង់ទីមានអីដីចូលច្រើនដោយសារយើងប្រើរយៈពេលយូរតែមួយទឹកខាងពួកយើងយើងកាត់ពីក្រៅស្រុកមកតតែម៉ាស៊ីនមេក្លឹមក្លឹមស្អាតបែបហ្នឹងទើបយើងយកមកលក់បាទអសម្រាប់អឺម៉ាស៊ីនហ្នឹងខ្ញុំមាន2គ្រាប់អតិថិជនចង់បានអាចតាក់ទងមកបានណាពួក X04 ហ្នឹងខ្ញុំមាន2គ្រឿងក្នុងស្តុក OK អានេះខ្ញុំប្រចាំងបាទដោយសារតែភ្ញៀវគាត់ឲ្យខ្ញុំប្រចាំងចម្ងាយខ្ទង់4ម៉ែត្រអានេះបាទអាចចិត្ត4ម៉ែត្រដែរអ្នកនរគ្នាបាទពីហ្នឹងទៅដល់នោះណាអញ្ចឹងបើសិនជាយើងចាក់4ម៉ែត្រសាច់វាហៀដល់នេះក៏ប៉ុន្តែដោយសារវាមានជាមួយនឹង zoom lens យើងអាច zoom ឲ្យតូចប៉ុនផ្ទាំងបានជាទូទៅអ្នកនរគ្នាចង់ដាក់ផ្ទាំងប៉ុន្មានក៏បានដែរតាមដែលចិត្តយើងចង់ទេដោយសារវាមានកន្លែងសេរីទំហំសេរីអីនៅលើនឹងស្រាប់តែម្ដងណាOK អញ្ចឹងខ្ញុំសូមមកបញ្ចាំងលក្ខណៈចំហៀងការ៉ាអូខេអញ្ចឹងបើសិនអតិជនចង់យកទៅដាក់ KTV ឬក៏ប្រើលក្ខណៈបាទគ្រួសារច្រៀងលេងកម្សាន្តមើលរឿងអីហ្នឹងគឺមួយគ្រាប់ហ្នឹងក៏ខ្ញុំ recommend ជាពិសេសជូនដែរដោយសារសាច់ graphic ម៉ត់ពលឺខ្ពស់បាទ color ស្អាតបាទបងបងឃើញជាក់ស្ដែងបាទយើងមានបើកភ្លើងមានអីអ្នកនរគ្នាអញ្ចឹងយើងប្រើគ្រប់កលៈទេសៈតែម្ដងដូចខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀត Epson ដែលខាងពួកយើងលក់នេះប្រើផ្នែកអីក៏បានដែរអញ្ចឹងអានេះអ្នកនរគ្នាបាញ់តែ Bluetooth ដូចថាបងបងភ្ជាប់ពី PC នេះទៅណាយើងគ្រាន់តែបាញ់ Bluetooth ពីថង់បាសទៅកាន់ speaker មកបាទអញ្ចឹងសលេងវាទៅកាន់ speaker ហើយបងបងគ្រាន់តែដាក់ក្បាលមីក្រូមកជើងច្រៀងបានហើយបន្ទាប់មកយើងមកមើលជាមួយនឹង file សម្រាប់រៀនប្រជុំបាទសម្រាប់លោកគ្រូអ្នកគ្រូឬក៏បងបងយកទៅប្រជុំតាមក្រុមហ៊ុននៃជាដើមនោះយើងអាចមើលជាមួយនឹងម៉ាស៊ីននេះបានដោយសារដូចខ្ញុំបញ្ជាក់ពលឺខ្ពស់សាច់ graphic XGA អញ្ចឹងយើងអាចមើលបានមិនថា font អក្សរតូចធំក៏ដោយហើយមួយគ្រឿងបាទមិនមែនមួយគ្រឿងទេអាពីរគ្រឿងនេះគឺបាទមួយគ្រាប់នៅនេះហើយមួយទៀតនៅខាងនោះបាទគឺសុទ្ធតែពលឺខ្ពស់ស្អាតដូចគ្នាអញ្ចឹងទាំងអស់អញ្ចឹងសម្រាប់បងបងចង់បានបាទអាចតាក់ទងមកបានណាយើងមានតែពីរគ្រឿងក្នុងស្តុកទេអឺសម្រាប់តម្លៃបងបងអាច chat ចូល page បានដោយសារឥឡូវហ្នឹងយើងមាន promotion តម្លៃហើយយើងមានការថែមជូនពិសេសសម្រាប់ចូលឆ្នាំខ្មែរផងដែរបាទអរគុណ។